បងប្អូនដែលតែចិញ្ចឹមគោឲ្យស៊ីស្មៅកសិកម្មមែនទេអញ្ចឹងនេះជាចំណុចមួយដែលខ្ញុំអាចបង្ហាញជូនតទៅជាមួយនឹងការដាំស្មៅដោយមិនចាំបាច់ប្រើម៉ូទ័រទឹកនេះគឺជាទម្រង់ដែលខ្ញុំបង្ហាញជូនបងប្អូនតទៅជាមួយនឹងការសោយស្មៅដោយមិនចាំបាច់ប្រើម៉ូទ័រណានេះយើង ប្រើជាទម្រង់បុកខ្យល់អញ្ចឹងទៅយើងអូពីសែនខាងលើវាបុកមកម្តងអញ្ចឹងទឹកហូរធ្លាក់ចូលមកវាចាប់ផ្ដើមទប់ខ្យល់ទល់ខ្យល់នៅក្នុងប្លោះស៊ីយ៉ូរបស់យើងណាដល់ពេលយើងដាក់ទី1មកដើមទី1វាខ្យល់តិចដាក់មកដើមទី2ខ្យល់រៀងធ្ងន់តិចអញ្ចឹងអាចចុងក្រោយកន្លែងក្បាលរូម៉ានេនេះគឺយើងដាក់វាកោងខាងឡើងលើទឹកវាធ្លាក់ចុះមកសម្ពាធទឹកវាបាញ់ខ្លាំងណាហើយការប្រើ ប្រើប្រាស់បែបនេះគឺយើងសូចស្មៅយើងអាចសូចបាន200ម៉ែត្រដោយមិនចាំបាច់ប្រើម៉ូទ័រទេហើយសូចបានចម្ងាយបានឆ្ងាយណា200ម៉ែត្រអីបងប្អូនឆ្ងាយមែនទែនខ្ញុំបើកសូចស្មៅអញ្ចឹងបើថាបងប្អូនមានដីធំ30 40 អីបងប្អូនចង់ដាំស្មៅគឺល្អណាយើងបាញ់អញ្ចឹងបានហើយយើងអត់មានអស់សាំងទៅលើការបូមទឹកមកទេយើងក៏អត់ចាំបាច់ថា ទោះតែយើងមានលក្ខណៈថាម៉ាស៊ីនធំមួយបូមទឹកបានយើងអាចស្រោចស្មៅបានដែរនេះគឺជាចំណុចមួយដែលខ្ញុំចែករំលែកជូនបងប្អូនបានមើលហើយខ្ញុំក៏រៀបនឹងធ្វើដែរខ្ញុំបានធ្វើយូរហើយប៉ុន្តែការមុនយើងអាចប្រើក្បាលមុនតែឥឡូវយើងប្រើតាមទម្រង់នេះដោយសារពេលដែលយើងប្រើហ្នឹងគឺមានការអូសចុះអូឡើងច្រើនអញ្ចឹងខ្ញុំចង់ប្រើទម្រង់បែបនេះសាកល្បងមើលថា វាល្អប្រើអត់ប៉ុន្តែឃើញថាទឹកបាញ់បានឆ្ងាយបងប្អូនបាញ់បានកពស់2ម៉ែត្រដែរអាប់ឡោះកដាលណាអញ្ចឹងបងប្អូនសម្រាប់ស្មៅមុំមុំអីយើងអាចដាក់អញ្ចឹងគឺស្រោចបានល្អណាណែបងប្អូនមើលតើបាញ់ទឹក200ម៉ែត្រដោយមិនចាំបាច់ប្រើម៉ូទ័របូមទឹកចូលទៅបាញ់នៅក្នុងកន្លែងបងប្អូនហើយក៏មិនចាំបាច់ថាត្រូវអស់សយូច្រើន ក្នុងការដែលយើងតវ៉ាឆ្ងាយឆ្ងាយដែរលទ្ធភាពយើងមុំមុំហើយយើងអ្នកចិញ្ចឹមគោអត់ទាន់ចំណេញពីគោផងចំណាយអស់ច្រើនជាងគឺมันជាការល្អទេបងប្អូន